យើងមើលតែ KPI យើងអត់មើលអា KRI នេះវាហាក់បីដូចជាយើងចាប់ត្រីចាប់ត្រីមកហើយយើងដាក់ត្រីចូលទៅក្នុងធុងហើយធុងហ្នឹងវាលិចបើសិនជាយើងមើលតែ KPI KPI គឺយើងចាប់ត្រីឲ្យបានច្រើនមែនទេព្រោះ performance យើងចង់បានលទ្ធផលច្រើនចាប់មកដាក់ចូលធុងចាប់មកដាក់ចូលធុងតែយើងភ្លេចមើលអាធុងហ្នឹងវាលិចអញ្ចឹងនេះ KRI គេមើលមួយទៀតគឺ KRI នៅក្នុងស្ថាប័នរបស់យើង Key Risk Indicator KRI នេះគឺ Key Risk risk នេះគឺអីគេហានិភ័យគេមើលទៅលើ Key Risk Indicator ន័យនឹងបានន័យថាម៉េច Key Risk Indicator គឺសុចនាករហានិភ័យគន្លឹះក្នុងន័យនឹងបានន័យថាបើសិនជាមានបញ្ហាអត់ដោះស្រាយវាវានឹងធ្វើឲ្យខាតបង់អាហ្នឹងគឺ KRI មានបញ្ហាហើយអត់ដោះស្រាយទុកវានៅហ្នឹងតិចទៀតវាធ្វើឲ្យខាតបង់ព្រោះពាក្យថា risk អត់តន់កាត់អត់តន់ខាតទេ risk អត់តន់ខាតបង់ទេប៉ុន្តែហ៊ានទៅទុកមើលតិចទៀតมันបាត់ត្រូវទេលោកគ្រូលោកគ្រូតែអត់ដោះស្រាយអញ្ចឹង key risk indicator នេះវាស្តៀងនឹង KPI ដែរប៉ុន្តែវាគឺជាការវាស់វែងទៅលើលទ្ធផលការវាស់វែងទៅលើហានិភ័យឯ KPI នេះគឺវាស់វែងទៅលើលទ្ធផលការងារ KPI វាស់វែងលទ្ធផលការងារ KRI វាស់វែងទៅលើហានិភ័យនៅក្នុងការងារហានិភ័យហ្នឹងតើអត់ដោះស្រាយគឺបាត់សមិទ្ធផលអត់ដោះស្រាយនេះគឺបាត់សមិទ្ធផលណាអញ្ចឹងនៅក្នុងការវិភាគគេឲ្យយកទៅវិភាគសម្រាប់ចិត្តកំណត់គោលដៅវាត្រូវការមាន KRI KPI ហ្នឹងរួមបញ្ចូលគ្នាទើបគេយកទៅវិភាគបានគំនូបំព្រួយនេះវាមានតំណាក់តំណងអីជាមួយនឹងពាក្យថា metric KPI និង KRI ឪពុកម្ដាយគាត់ឈ្មោះថា metric metric បានន័យថាអ្វីដែលវាស់វែងបានអញ្ចឹងរាល់អ្វីដែលវាស់វែងបានហើយឆ្លុះបញ្ចាំងនៅលទ្ធផលការងារគេហៅ KPI ហើយរាល់អ្វីដែលវាស់វែងបានហើយឆ្លុះបញ្ចាំងទៅហានិភ័យគេហៅថា KRI។